អ្នកគ្រូថ្ងៃនេះអ្នកគ្រូ stream សម្ភារៈមានម្រេចមានសាប៊ូលាងដៃហើយទឹកមួយចានតើអ្នកគ្រូនឹងធ្វើពិសោធន៍អីមកបង្ហាញចាគឺថ្ងៃនេះខ្ញុំចង់បង្ហាញពិសោធន៍អ្នកគ្រូមួយស្ដីអំពីចលនារបស់ក្រមរេចលើផ្ទៃទឹកចាចលនាក្រមរេចលើផ្ទៃទឹកចាអ្នកគ្រូដំណើរការពិសោធន៍នោះអ្នកគ្រូធ្វើយ៉ាងដូចម្ដេចដែរចាដំណើរការពិសោធន៍គឺអ្នកគ្រូអាចយកក្រមរេចយកមកដាក់នៅក្នុងចានទឹករួចហើយយកម្រាមដៃយើងមកប៉ះនឹងសាប៊ូរួចយកសាប៊ូហ្នឹងយកមកដាក់នៅក្នុងទឹកចាពេលហ្នឹងយើងនឹងឃើញចលនាក្រមរិទ្ធអញ្ចឹងដូចម្ដេចខ្លះចាអញ្ចឹងអ្នកគ្រូចាប់ដើមធ្វើចលនាទៅចាឥឡូវយើងចាប់ដើមប្រឡាក់ដៃជាមួយសាប៊ូបន្ទាប់មកយកវាដាក់ក្នុងចានទឹកចាតាមសង្កេតមើលផងតើវាយ៉ាងម៉េចខ្ញុំសង្កេតឃើញថាម្រេចរបស់យើងត្រូវបានញែកទៅផ្នែកខាងនៃចានអ្នកគ្រូហេតុអីបានជាម្រេចរបស់យើងនៅពេលដែលយើងដាក់ដៃជាមួយនឹងសាប៊ូហើយយើងទៅដាក់ម្រេចរបស់យើងញែកទៅខាងនៃចានបែបហ្នឹងចាពីព្រោះថាសាប៊ូនេះវាបានទៅកាត់ដំណឹងផ្ទៃទឹកនៅផ្នែកកណ្ដាលចាននេះទើបធ្វើឲ្យវារុញច្រាន